បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា។ថ្ងៃនេះគឺមានវីដេអូថ្មីហើយអ្នកគ្នាបានឃើញហើយគឺនៅក្នុងចំណងជើងនេះគឺថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបរកលុយធ្វើម៉េចឲ្យបានលឿនឲ្យបានដកសឹងថារាល់ថ្ងៃដូចខ្ញុំណាអ្នកនរគ្នា។ហើយចំពោះ Game Speedman នេះគឺវាផ្ដោតសំខាន់ចំពោះខ្ញុំគឺលុយកន្លែងកាក់អ្នកនរគ្នាគឺមិនមែនអាលុយ QQ នោះទេគឺខ្ញុំផ្ដោតសំខាន់គឺលុយកន្លែងកាក់ហ្នឹងគឺយើងលេងលុយទទួលបានលុយកាក់ហ្នឹងគឺយើងដកលឿនអ្នកគ្នាចាប់ពី1000កាក់ទៅគឺដកបានហើយ1000កាក់ស្មើនឹង10សេនដកចូល PayPal ហើយអ្នកនរគ្នា។ហើយចំពោះការពេញ mission អ្នកនរគ្នាលេងមួយថ្ងៃគឺលេងគ្រប់10ហ្គេមយើងរត់ឲ្យចប់10ហ្គេមហើយយើងមើលវីដេអូចំនួន12វីដេអូហើយអាវីដេអូកន្លែងនោះ5វីដេអូអ្នកគ្នាអ្នកគ្នាលេងបំពេញ mission ណា5វីដេអូនោះហើយអ្នកគ្នាគ្រាន់តែលេងហើយចុចមើលនីតិកម្មឲ្យគ្រប់7វីដេអូថែមទៀតទៅអ្នកគ្នានឹងពេញ mission ណាគ្រប់12វីដេអូនោះហើយហើយអ្នកគ្នាហើយអ្នកគ្នាធ្វើតាមខ្ញុំទៅហើយកន្លែងនេះខ្ញុំលេងចប់អ្នកគ្នាចូលមើល mission គឺ mission ជិតគ្រប់ហើយគឺនៅពេលយើងលេងទៅគឺ mission តាមហ្នឹងហើយអ្នកគ្នាពេលអ្នកគ្នាលេងទៅអ្នកគ្នាឆែកមើលទៅនឹងអ្នកគ្នាយល់ហើយយល់ពី mission វាហើយហើយលុយលេងបំពេញ mission វាគឺដកលឿនជាងលុយខៀវកន្លែងលុយស្លឹកដុល្លារនោះគឺវាដកត្រូវការបំពេញ mission មែនតើអ្នកគ្នា។ហើយកន្លែងនេះខ្ញុំកាត់គឺ mission របស់ខ្ញុំគឺចប់ហើយអ្នកគ្នា claim វាទៅកន្លែងនេះគឺ claim គឺគ្រប់ហើយយើងលេងរយៈពេលកន្លះម៉ោងអីហ្នឹងហើយយើង claim លើនេះទៅនេះគឺលុយកាក់ហ្នឹងអ្នកគ្នាយើងខ្ញុំសំខាន់ខ្ញុំផ្ដោតលើលុយកាក់ហ្នឹងហើយកន្លែងខ្ញុំវាយកូនជ្រូកខ្ញុំសូមអត់សូវវិយល់អីទេលុយកន្លែងខៀវនេះគឺខ្ញុំដកប៉ុន្តែត្រូវការពេញ mission រហូតហើយនេះលុយកាក់នេះគឺស្រួលដកមែនតើយើងដកភ្លាមគឺបានភ្លាមតែម្ដងអ្នកគ្នាអ្នកគ្នាមើលតាមហ្នឹងទៅហើយខ្ញុំ recommend ឲ្យអ្នកគ្នាលេងពេញ mission ដើម្បីយកលុយកាក់ហ្នឹងអ្នកគ្នា។ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនា។